មានជីវជាតិផងនេះទី4កុំលំអងណាស់ហើយហើយទី5គឺធ្វើអ្វីអ្វីតាមពេលវេលាបំណងច្បាស់លាស់ហើយទី6គឺធ្វើអំពើល្អហើយទី7គឺសែគប់មិត្តតែកុំចង់តែមិត្តណាសុំយកកន្លែងដូរអង្គហ្នឹងវាមិនទៅស្រួលទេអត់ណយអស់ហើយចាំបណ្ណាណាណាតែពុកនេះកុំចាំអាមិត្តយកកន្លែងដូរអង្គហ្នឹងអាទេឲ្យមកបានមិនយកទេពីមកមិនយកទេក៏តែពេញមកអានយកហើយបើកន្លែងខ្លៃនឹងឯងស្លាប់បានជាពីស្ទោគាត់មួយតប់ហើយតាអរមានខែខែរបស់ច្រើនតពេញមកហើយការដូរយកអង្គហ្នឹងមិនស្រួលទេអន្តរាយហើយចាំចាប់ហើយលោកណាមិនដឹងចាស់ហើយយើងកំពេញច្រើនពេកកុំឲ្យលោកណាស់គេអឺលេខក្រុមដល់ម្នាក់ទេលោកគុណអើយមានការដែរទេលេខក្រុមនោះអឺអញ្ចឹងបើណាស់ចាស់ណាស់យកការសំដែងខទេសនាប្រមាណប៉ុណ្ណឹងលើខ្លះអីយ៉ាងណាសូមញាតិញោមខាងតែព្រៃតោះឲ្យសូមប្រទេសរបស់ខ្ញុំចាប់ចិត្តតាមខ្ញុំអនុសាសន៍ញាតិញោមសូមបានសុខសប្បាយព្រះរាមព្រះនមោទនេព្រះយេស៊ូវជាមត្រាបងនេះកំពុងចងភ្លៀងទាំងព្រលឹមបងម៉ៃលឹងបាដល់ខ្មែរកំចាញ់ហៅមកក៏ទៅចាហៅ